សួស្តីឥឡូវយើងមកលំហាត់លេង27គឺយើងគេឲ្យដោះស្រាយអញ្ចឹងយើងអាចដោះស្រាយមកឃើញ 12x អញ្ចឹងយើងអាចដោះស្រាយនៅនេះអញ្ចឹង 12x នេះជូនមកគឺ 17x ស្មើជាមួយនឹង -13 ជូននេះបូក7អញ្ចឹងកន្លែងនេះឃើញ 5x ស្មើជាមួយនឹងដក6អញ្ចឹងនាំឲ្យគេនាំឲ្យ x យើងគឺស្មើនឹងដក6ចែកនឹង5អញ្ចឹងដក6ចែក5ឃើញមែនយើងមានតែ6ចែកជាមួយនឹងអញ្ចឹងបាន1 1 ឲ្យ5សល់1 ថែម0ចុចអញ្ចឹងបាន2អញ្ចឹងគឺចម្លើយឃើញដក 1.2មួយចុចពីរចំណាយយើងគឺមួយណាត្រឹមត្រូវយើងឃើញគឺ A នេះជាចំណាយត្រឹមត្រូវឥឡូវយើងមកលេខ28យើងវិញម្ដងអូខេអញ្ចឹងយើងយកនេះអញ្ចឹងកន្លែងនេះយើងឃើញ 1.2m ហើយយើងបញ្ជូននេះទៅនឹងឃើញស្មើនឹង5ដកជាមួយនឹង2.6អញ្ចឹងយើង 5.5 មានន័យ5គាត់នឹងមានន័យ 5.0 បាន C 5.0 បានហើយ 2.6 អញ្ចឹងយើងដកមក0ដកបានអញ្ចឹងយើងខ្ចីឡើង4នេះឡើង10អញ្ចឹងឃើញ4 2.4 អញ្ចឹងឃើញកន្លែងហ្នឹងឃើញគេសេតមកនេះអញ្ចឹងយើងអាចសេបានគេស្មើនឹង mយើងដកអាយនេះឃើញហ្នឹងឥឡូវ 1.2m សិនមកយើងដកមិញឃើញ 2.4 អញ្ចឹងនាំឲ្យ m ស្មើនឹង 2.4 ចែកជាមួយនឹង 1.2 អញ្ចឹងយើងចែកទៅបានហ្នឹងបាន2អញ្ចឹងចម្លើយយើងមួយណាគឺ C ចម្លើយត្រឹមត្រូវ